妈妈是医生ម៉ាក់ជាគ្រូពេទ្យ អឺ他是我爸爸គាត់ជាប៉ាខ្ញុំ他是我妈妈នាងជាម៉ាក់ខ្ញុំ我爱妈妈ខ្ញុំស្រឡាញ់ម៉ាក់妈妈爱我ម៉ាក់ស្រឡាញ់ខ្ញុំ我爱爸爸妈妈ខ្ញុំស្រឡាញ់ប៉ាម៉ាក់អឺ我是学生ខ្ញុំជាសិស្ស爸爸是老师ប៉ាជាគ្រូបង្រៀន妈妈是医生ម៉ាក់ជាគ្រូពេទ្យ你妈妈អឺ你妈妈是老师吗តើម៉ាក់របស់អ្នកជាគ្រូបង្រៀនឬ你妈妈不是老师ម៉ាក់របស់ខ្ញុំមិនមែនជាគ្រូបង្រៀនទេ他是学生នាងជាគ្រូបង្អឺនាងជាអឺនាងជាគ្រូពេទ្យ你爸爸不是អឺ学生吗医生吗តើប៉ារបស់អ្នកជាគ្រូពេទ្យឬ你爸爸不是医生ប៉ារបស់ខ្ញុំមិនមែនជាគ្រូពេទ្យទេ他是老师គាត់ជាគ្រូបង្រៀនអឺ爸爸是老师ប៉ាជាគ្រូបង្រៀន妈妈是医生ម៉ាក់ជាគ្រូពេទ្យ我是学生ខ្ញុំជាសិស្ស弟弟妹妹是学生吗បងប្រុសប្អូនស្រីជាសិស្សឬ他们不是医生អឺពួកគេមិនមែនជាសិស្សទេអឺ他姓什么តើនាងត្រកូលអ្វី我姓王ខ្ញុំត្រកូលវង他姓什么តើគាត់ត្រកូលអ្វី他姓张គាត់ត្រកូលចាង老师姓什么តើគ្រូត្រកូលអ្វី老师姓陈គ្រូត្រកូល陳你哥哥叫什么名字តើបងប្រុសអ្នកឈ្មោះអ្វីអឺ他叫王小华គាត់ឈ្មោះ王小华អឺ你姐姐叫什么名字តើបងស្រីអ្នកឈ្មោះអ្វី他叫ស្រីលីននាងឈ្មោះស្រីលីនអឺ你叫什么名字តើអ្នកឈ្មោះអ្វីអឺ我叫អឺ我អឺ我叫王小明ខ្ញុំឈ្មោះ王小明អឺ我អឺ我姓王ខ្ញុំខ្ញុំត្រកូល王叫王小华ឈ្មោះ王小华អឺ我弟弟叫王小明ប្អូនប្រុសខ្ញុំឈ្មោះ王小明អឺ我妹妹叫王小丽ប្អូនស្រីខ្ញុំឈ្មោះ王小丽អឺ这是我家នេះជាគ្រួសារខ្ញុំ我爱爸爸ខ្ញុំស្រឡាញ់ប៉ា我爱妈妈ខ្ញុំស្រឡាញ់ម៉ាក់អឺ我爱我家ខ្ញុំគ្រួអឺខ្ញុំស្រឡាញ់គ្រួសារខ្ញុំ小花去哪小花ទៅណា小花去学校小花ទៅសាលារៀន小强去厕所小强ទៅបន្ទប់ទឹកអឺ老អឺអឺ陈老师去教室អឺលោកគ្រូ陳ទៅថ្នាក់រៀន爺爺去公園យាយអឺជីតាទៅសួនច្បារ妈妈是医生ម៉ាក់ជាគ្រូពេទ្យ早上去អឺ早上去医院ពេលព្រឹកនាងទៅមន្ទីរពេទ្យអឺ我去同អឺ我去幼儿园ខ្ញុំទៅសាលាមត្តេយ្យ哥哥去哪បងប្រុសទៅណា他是学生ខ្ញុំជាសិស្សអឺគាត់ជាសិស្ស他是学校គាត់ទៅសាលារៀនអឺ我们上课ពួកយើងចូលរៀនអឺ老师讲课លោកគ្រូពន្យល់មេរៀន同学们听课អឺមិត្តរួមថ្នាក់ទាំងឡាយស្ដាប់ការពន្យល់មេរៀន我们去操场吧ពួកយើងទៅកន្លែងរត់លេងឬ我们去动物园吧ពួកយើងទៅក៏ទៅសួនសត្វឬ我们上课吧ពួកយើងចូលរៀនឬ上课了ចូលរៀនហើយ我们进教室吧ពួកតោះពួកយើងចូលថ្នាក់អឺ老师讲លោកគ្រូនិយាយ我们听អឺពួកយើងស្ដាប់អឺ老师问លោកគ្រូសួរ我们回答លោកអឺពួកយើងឆ្លើយ小花去早饭小花ញ៉ាំអាហារពេលព្រឹក小花去午饭小花ញ៉ាំអាហារពេលថ្ងៃអឺ小花去晚饭小花ញ៉ាំអាហារពេលល្ងាច早上爸爸吃面条ពេលព្រឹកប៉ាញ៉ាំមីអឺអឺ上午អឺអឺ上午妈妈吃饺子អឺពេលថ្ងៃម៉ាក់ញ៉ាំគាវអឺ晚上晚上我们吃米饭ពេលល្ងាចពួកយើងញ៉ាំបាយ我和អឺ我和妹妹去动物园អឺខ្ញុំនិងប្អូនស្រីទៅសួនសត្វ我呃小花和小强去同学小花និង小强ជាមិត្តរួមតុ爸爸和妈妈吃米呃早饭អឺប៉ានិងអឺប៉ានិងម៉ាក់ញ៉ាំអាហារពេលព្រឹក上午ពេលថ្ងៃ我们អឺ我我们吃早អឺ午饭ពួកយើងពួកយើងញ៉ាំអាហារថ្ងៃត្រង់我អឺ我吃面条ខ្ញុំញ៉ាំមី小红和小强吃米呃吃米饭小红និង小强ញ៉ាំបាយអឺ老师吃饺子លោកគ្រូញ៉ាំគាវ他是谁តើគាត់ជានរណា他是我哥哥គាត់ជាបងប្រុសខ្ញុំអឺ小强តអឺ小强អឺ小花打球小花លេងបាល់小花打籃球小花លេងបាល់បោះ哥哥不打排球小អឺបងប្រុសមិនលេងបាល់ទះទេ ជាជាពុទីឈូជ្រាវអឺបងបងអឺបងស្រីមិនលេងបាល់ទាត់ទេសង្ខលចូលរៀនឲ្យថងសៀមិនតាឡានជ្រាវពួកមិត្តរួមថ្នាក់ទាំងឡាយលេងបាល់បោះធីជូជ្រាវលេងបាល់ទាត់វ៉ាហឺសៅឆៀងតាតាភីងផាងជ្រាវខ្ញុំនិងសៅឆៀងលេងកីឡាពីងប៉ោងសៅហុងសៅហុងពូតាជ្រាវសៅហុងមិនលេងបាល់បោះមិនលេងបាល់ទេអឺថាថាត្រាវសឹងនាងលោតអន្ទាក់អើយភ្លេចដល់អូយផៃ